cho vây tê chế trọm bỏ xa cho vây ta chế trọm bỏ phê ta trọm nô lục nông ở vây tờ khuyên phê រាយបានលោកសត្វប្រស្រីក្នុងលោកនេះយកទ្រពចែងជេរចំឡងថាចោទ្រពនោះមេត្តាប៉ុន្មានត្របបីខ្សែខ្សានក្នុងលោកីនេះអ្វីដែលគេនាំសុខមកអើយអ្នកដែលធ្វើហើយខ្លួនឈ្ងុយពីសាអាចសាយច្រាខ្យល់លួនជាងជំនេរសបសាយគ្រប់ទៅវៃនំជាសុខរស់វៃក្នុងលោឆ្ងាញ់ជាងអាហាររូបអែមពេសាគ្រប់ភូមិគ្រប់ស្រុករួចដូចម្ដេចទៅទៅបានក្តីទុករួចដូចម្ដេចទៅទៅផុនក្តីទុកហើយឆ្ងាញ់មិនស្មុកជាងរួននេះអ្នកប្រាជ្ញហើយរស់រួចដូចយ៉ាងណាអ្នកប្រាជ្ញពោលថាអ្នករស់នៅជេអ្នករស់ប្រសើរផុតុងកម្មពេអ្នកនោះពិតជាប្រសើរបំផុតព្រះពុទ្ធត្រាតបនឹងអាឡាវកាយ៉ាងចូលស្ដាប់ឲ្យយ៉ាងគង់ចិត្តលំអត់លំអន់ត្រង់ត្រាប់ស្ដាប់តថាគត
ទេសនាលំអិតអយុលសក្តីសទ្ធាជាទ្រពដល់ល្អប្រសើរសទ្ធានេតាជាទ្រពប្របេត្រប់លោកក្នុងចិត្តទៅបានគ្មានភ័យករណាប្រោះនៃសំដីប្រោះប្រានហើយប្រោះស្រីក្នុងលោកត្រប់ចេញជេទៅតាមបានមានតែឲ្យទៀនទឹកសែនសានប៉ុន្មានមានត្រឹមសទ្ធានេះសយរតជាធននំយកក្តីសុខអ្នកដែលប្រព្រឹត្តបុតពុំប្រហើយមានក្លិនក្រអូក្រអែពិសាអាចសាយគ្រប់ទិសគ្រប់ទេកនឡាញាយពីបិទសាច់ចាំងមានរោឆ្ងាញ់ជាងអត់ល្អអត់លេងអត់ខ្លាចអត់ក្រាគ្រប់ភូមិគ្រប់ស្រុករពឹតពុំប្រែរួចឆ្ងាញ់នេះឯងជាងរួននេះនេះអ្នកប្រាជ្ញហៅរស់ថាតាមួយថ្ងៃប្រសាក្រាស់ក្រៃប្រស្កល់ចរិយា